បន្ទាប់បើថាយកឈ្នះកីឡាកុយរងលើមានការស្វាគមន៍និងថតរូបអនុស្សាវរីយ៍បាទពីថាភ្ញៀវបរទេសដែលគាត់បាទមកទស្សនាបាទ Thank you, thank you, brother. បាទ Right, sorry. I come out this. គ្រប់ត្របាទពីសំណាក់ភ្ញៀវបរទេសគាត់មកទស្សនាផ្ទាល់គាត់គ្រប់ត្របាទនៅពេលដែលកីឡាករឡុងសំណាងយកជាជំនះទៅលើកីឡាករអ៊ីរ៉ង់និយាយពីកំពង់កំពមៀតអីពីបាទគេថាល្អដូចគ្នាសម្រាប់កីឡាករមកពីអ៊ីរ៉ង់ហើយថ្ងៃនេះមកជួបជាមួយកីឡាករគុនខ្មែរយើងគឺបាទ លងសំណាងឥឡូវកំពុងតែធ្វើការថ្វាយបង្គំគ្រូបន្តិចទៀតនេះយើងនឹងបានដឹងហើយបងប្អូនថាលងសំណាងអាចធ្វើឲ្យកីឡាករអ៊ីរ៉ង់ស្លប់ឬយ៉ាងណារងចាំទស្សនាទាំងអស់គ្នាពេលបន្តិចទៀតនេះគឺឃើញថារឿងរ៉ាវរបស់កីឡាករជាទំនងណាស់បងប្អូនណាកាយសំភារគាត់ដូចជាទំនងឡើយប៉ុន្តែប្រវត្តិរូបរបស់គាត់អាចធ្លាប់បាទធ្លាប់ ដួលកីឡាករឲ្យទន្លប់ដល់5ដងដែរហើយតែថ្ងៃនេះមកជួបលងកំណាងមិនដឹងយ៉ាងណាយ៉ាងណីទេបងប្អូនមានតែរងចាំទស្សនាទាំងអស់គ្នា អ៊ីរ៉ង់ទឹកទី1រ៉ាគួន ថាកីឡាករអ៊ីរ៉ង់បាទគាត់វាយដូចជាមិនញញើតក្នុងសំណាងទេបាទចោលណាចេញចូលរបស់គាត់លឿនទឹកទី1នេះបាទឃើញថាលងសំណាងគាត់អត់ធ្វើចេញទេសម្រាប់ទៅលើកីឡាករអ៊ីរ៉ង់អូយបាទនិយាយមិនទាន់ផុតមាត់បាទលងសំណាងបាទកັບជើងខាងក្រោមទៅឲ្យកីឡាករអ៊ីរ៉ង់បាទឥឡូវគាត់ព្យាព្យាជើងហើយបាទបងប្អូន 7 8ប្រកួតត continue នឹកស្ទយខាងក្រោមហើយចង់ទៅលងសំណាងមិនឲ្យផុតទឹកទី1ទេមើលទៅបងប្អូនចាំមើលតែកីឡាករអ៊ីរ៉ង់គាត់រកខ្លួនគាត់រកទីសាស្ត្រដោះបាច់ដោះអត់រួចទេ 1 2 ដោះមិនរួចទេបងប្អូនទៅហើយទឹកទី1នេះ 5 6 7 8 9 10 ចប់សពគ្រប់ហើយបាទអបអរសាទរលងសំណាងបាទសម្រាប់ជើងក្រោមងើបមិនរួចទេសម្រាប់អង្គសំណាងមកព្រួលជើងក្រោមទៅលើកីឡាករអ៊ីរ៉ង់ឥឡូវធ្វើឲ្យបោះបង់ការប្រកួតហើយក្នុងទឹកទី1នេះឥឡូវធ្វើការសង្គ្រោះបឋមបាទពីលោកគ្រូពេទ្យបាញ់សប្រាយកុំឲ្យធ្វើមានការជួយចាប់ខ្លាំង។ មើលទឹកមុខគាត់ហាក់បីដូចជាឈឺចាប់ណាស់សម្រាប់មួយជើងពីរជើងរបស់ឡុងសំណាងអូយអស់ជើងហើយទៅអបអរសាទរឡុងសំណាងបាទធ្វើឲ្យកីឡាករអ៊ីរ៉ង់សន្លប់ក្នុងទឹកទី1។